ឲ្យបាទឡានអត់ពុកអត់ច្រេះអត់កាត់តោអត់ស្ងោដូរពណ៌អីឯកសារមានគ្រប់ចំនួនបងប្អូនឡានស្អាតអញ្ចឹងបងប្អូនបាទអ្នកលក់ក៏ស្រឡាញ់ពេញចិត្តដែរបាទជិះជិះមកមិញជិះសាកមិញអែមមកបងប្អូនអើយបាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះបងប្អូនមានឡានមួយគ្រឿងបងប្អូនបាទប្រភេទ Lexus RX 300បាទឆ្នាំ01 full option ពេញតែម្ដងបងប្អូនបាទប្រភេទ laser បងបាទហើយបងប្អូនបាទមើលផ្នែកខាងមុខបាទខាងមុខស្អាតណាស់បងប្អូនបាទហើយចង្គៀងអីគឺថាថ្មីបងប្អូនបាទថ្មីបាទផ្លាកលេខអីផ្លាកលេខវែងហើយមាន QR code ត្រឹមត្រូវបងប្អូនបាទពណ៌សកម៉ៃជាប្រភេទឡានស្អាតប្រភេទឡានម្ចាស់ដើមម្ចាស់គាត់ប្រើប្រាស់ថែមអឺមែនតែនបងបងបាទហើយឡាននេះនិយាយពីទឹកថ្នាំវិញគឺថាស៊ីនច្រើនបងប្អូនបាទស៊ីន90%អីហើយបាទប្រភេទឡានស្អាតបងប្អូនបាទឡានរៀបចំតុបតែងមកជុំឡានជូនបងប្អូនហើយអស់បងប្អូនបាទមកមើលមកជុំឡានបងប្អូនបាទមកជុំឡានមានបំពាក់ជាមួយនឹងត្រឡប់កញ្ចក់បងប្អូនបាទមានបំពាក់ជាមួយនឹងត្រឡប់កញ្ចក់បំពាក់ជាមួយនឹងតូតទឹកបំពាក់ជាមួយនឹងដៃក្រុមមេបាទបំពាក់ជាមួយនឹង body កញ្ចក់បំពាក់ជាមួយនឹងធ្នឹមបញ្ឈរកញ្ចក់បាទហើយបំពាក់ជាមួយឈ្នាន់ហើយទៀតបាទពុកម៉ែបងប្អូនយកទៅប្រើប្រាស់អត់មានហត់ពិបាកធ្វើអីទៀតទេបាទចាក់តសាំងជិះតែម្ដងបងប្អូនបាទជើញមើលមកជុំឡានបងប្អូនដើរមើលមកជុំឡានជាមួយបងប្អូនបាទមើលឡាននេះស្អាតណាស់បងប្អូនបាទទឹកថ្នាំអីស្មើថ្មីខ្ចីញញតែម្ដងបងប្អូនបាទស្អាតបាទមើលមកជុំឡានមកមើលខាងក្រោយទៅមើលមកជុំឡានហើយអស់បងប្អូនបាទចាំទៅមើលផ្នែកខាងក្នុងបាទឡានស្អាតឡានថ្មីអញ្ចឹងបងប្អូនមកយកបងប្អូនមកមកយកមកមកយកមកគ្រឿងនេះបងប្អូនបាទចង់ដឹងតម្លៃយើងតំណតំណងគ្នានៅក្នុងលេខទូរស័ព្ទឬ Telegram បានបងប្អូនតោះឥឡូវចូលមើលផ្នែកខាងក្នុងទេបងប្អូនផ្នែកខាងក្នុងបាទផ្នែកខាងក្នុងអីវាថាបងប្អូនស្អាតមែនតើខាងក្នុងបាទខាងក្នុងថ្មីភ្លឺចែងចាំងតែបងម្ដងបងប្អូនបាទមើលសាច់កម្មញីបាទសាច់អឺពូកសាច់អីបាទកម្រាលអីមានកម្រាល VIP ក្រោយបាទមើលជាងមើលអីបាទស្អាតជាប្រភេទឡានម្ចាស់ដើមម្ចាស់គាត់ប្រើថែខ្លាំងមែនតើបងប្អូនប្រើថែហ្មងបាទធានាជូនបងប្អូនតែម្ដងឡានអត់មានបុកប៉ះកាត់តោស្ងោដូរពណ៌ឲ្យបងប្អូនបាទហើយតោះពុកម៉ែបងប្អូនទៅចូលមើលផ្នែកប្លុកកង់សកួរបងប្អូនបាទមើលប្លុកកង់សកួរបាទមើលបាតមើលបាតបាទបាតខ្ចីញញញាក់សាច់បងប្អូនបាទថ្មីមែនតើក្លុកក្លៀតអីថ្មីខ្ចីបងប្អូនបាទកាវអីនៅស៊ីនបងប្អូនកៅនៅស៊ីន original ជាប្រភេទឡានជីលក្ខណៈគ្រួសារសត្វម្ចាស់គាត់នៅម្ចាស់ដើមនៅពេញនេះបងប្អូននៅចំចៅនេះបាទថ្មីបងប្អូនឡានគាត់ជិះប្រើថែហើយម៉ាស៊ីនប្រអប់លេខជើងក្រោមមិនស្អាតបងប្អូនបាទធានាឲ្យបាទឡានអត់ពុកអត់ច្រេះអត់កាត់តោអត់ស្ងោដូរពណ៌អីឯកសារមានគ្រប់ចំនួនបងប្អូនបាត់ក្រោមបាត់អីបងប្អូនអាចចូលមកមើលបានបងបាត់ក្រោមខ្ចីបាទអត់មានច្រេះអត់មានខ្ញាតមានពុកអីបងប្អូនធានាជូនបងប្អូនមកពីផ្លូវឆ្ងាយបាទធានាឲ្យបងប្អូនធានាឲ្យមកបងប្អូនដឹងមកយកមកគ្រឿងនេះដឹងតែអត់ខកម្ដងបងប្អូនក្លុកកលៀតអីស្អាតមែនតើតោះឥឡូវទៅមើលខាងក្នុងបងប្អូនបាទទៅមើលខាងក្នុងម្ដងបងប្អូននេះខាងក្នុងបាទខាងក្នុងបងប្អូនចូលមកមើលខាងក្នុងបាទខាងក្នុងអីក្លុកកលៀតអីថ្មីបាទទឹកថ្នាំស៊ីនបងប្អូនបាទកញ្ចៅអីអត់មានបាត់មកគ្រាប់បងប្អូនបាទកញ្ចៅនៅទាំងអស់នៅស៊ីនទាំងអស់ធានាបងប្អូនបាទធានាលក់ស្លាស្អាតបាទ20បងប្អូនបាទចូលមើលខាងក្នុងបាទបំពាក់ជាមួយនឹងពុកស្បែកទេបងប្អូនចូលមើលខាងក្នុងបងប្អូនខាងក្នុងពុកស្បែកបងប្អូនបាទពុកស្បែកស៊ីន original បាទពុកស្បែកស៊ីនគាត់ទៅមើលបងប្អូន20ឆ្នាំជាងនៅពុកស្បែកស៊ីននៅស្អាតបងប្អូនបាទនៅស្អាតនៅថ្មីចេះបងប្អូនទៅរកណាបានបងប្អូនអើយបាទឡានស្អាតឡានថ្មីចេះតម្លៃអីយើងអាចនិយាយគ្នាបានបងប្អូនយកមកគ្រឿងទៅធានាថាអត់ខុសទេបាទធានាថាអត់ខុសទេបងប្អូនបាទមើលខាងក្នុងបងប្អូននេះស្អាតសាច់ជាងសាច់អីស្អាតបាទពុកអីស្អាតបងប្អូនហើយអឺប្រភេទអឺ touch laser បងប្អូនបាទ touch laser បងប្អូនទៅមើលខាងក្នុង touch laser បាទ full ពេញមានមញ៉េ touch បាទមានកម្ដៅកៅអីបាទមានកម្ដៅកៅអីលយបងប្អូនបាទមើលខាងក្នុងបាទបាទស្អាតបងប្អូនស្អាតស្អាតមែនតើស្អាតយកតែមែនតើធានាបងប្អូនធានាបងប្អូនមកមើលធានាថាដឹងតែដកចិត្តមិនរួចឡានស្អាតអញ្ចឹងបងប្អូនបាទអ្នកលក់ក៏ស្រឡាញ់ពេញចិត្តដែរបាទជិះជិះមកមិញជិះសាកមិញអែមមកបងប្អូនអើយបាទងាយជួបឯឡាននេះបាទជិះសាកមិញហ្នឹងអែមមកម៉ាស៊ីនប្រអប់លេខជើងក្រោមឲ្យស្ងាត់ជ្រាបម៉ាស៊ីនបើថាម៉ាស៊ីនបច្ឆេះវិញអត់ដឹងឆេះបាទម៉ាស៊ីនស្អាតបាទម៉ាស៊ីននៅសំណុំបងប្អូនតោះមើលប្លុកម៉ាស៊ីនហ្នឹងបងប្អូនមើលប្លុកម៉ាស៊ីននេះមើលបាទលេខកូដតាមលេខកូដអីនៅស៊ីនមកជុំបាទធ្នឹមអីនៅតាមនៅអីទាំងអស់វាថាខ្ចៅខ្យងបាទខ្ចៅខ្យងអីបាទនៅ color អំពើពណ៌បាទមកពីនិយាយទៅមកពីអាមេរិកមិនរោងចក្រគេផលិតមកមិនខ្ចៅខ្យងនៅសំណុំអញ្ចឹងបាទអត់ដែលដោះដូររើសរើបាទនិយាយវាថាម៉ាស៊ីនប្រអប់លេខអីបាទស្អាតថ្មីតែម្ដងបាទធានាបងប្អូនរយៈពេលបាទមួយអាទិត្យបងប្អូនបាទយកទៅធានាបងប្អូនរយៈពេលមួយអាទិត្យបាទពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តចង់បានដូច CX 300បាទពុកម៉ែបងប្អូនអាចមកយកបានបាទមើលស្អាតថ្មីបងប្អូនខ្ចៅខ្យងអូអែមបាទពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តចង់បានអាចជើញមកយកបានបាទបងប្អូនបាទហើយបងប្អូនថតលម្អិតឲ្យបងប្អូនមើលអស់ហើយបាទតាំងពីក្នុងក្រៅមកជុំឡានបាទ ក្លុកលៀបដៃជើងឲ្យថតបងប្អូនមើលអស់ហើយបាទមានតែប៉ុណ្្នឹងទេបងប្អូនបាទយើងមានច្រើនទេបាទព្រោះអីថតលម្អិតឲ្យបងប្អូនអស់ហើយបាទពុកម៉ែបងប្អូនដែលស្រឡាញ់ពេញចិត្តចង់បានបាទពុកម៉ែបងប្អូនជួយតាក់ទងបងប្អូនតាមលេខទូរស័ព្ទឬ Telegram ហ្នឹងមកបាទហើយតម្លៃថ្លៃធ្នូអីយើងនិយាយគ្នាបានពុកម៉ែបងប្អូនមកឡានជាក់ស្ដែងអាចបាទអាចនិយាយគ្នាបានបាទអញ្ចឹងបងប្អូនអរគុណច្រើនណាបាទជម្រាបលាបងបាទមានតែប៉ុណ្្នឹងទេbye bye។